ប្រិមត្តទូរទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃច័ន្ទទី28ខែឧសភាឆ្នាំ2018នេះរូមមានប្រមុខរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រមានຈັດវិធានការដល់អ្នកដែលអំពើលាអំពើនេះកំឲ្យពលរដ្ឋបោះឆ្នោតតលាការក៏ហៅបកគល8រូបទៀតឲ្យចូលបំភ្លឺជាសាកសីជុំវិញករណីលោកកំសុខាគណៈកម្មការចិត្ត60នាក់ដួលសំណប់នៅខេត្តកណ្ដាលដោយសារពុលក្លិនថ្នាំផ្សាដែក រួមទាំងព័ត៌មានមួយចំនួនទៀតដែលផ្សាយជូនលោកអ្នកងារជាបន្តបន្ត។យ៉ាងខ្ញុំសូមជូនព័ត៌មានផ្ទះស្ដាបន្ទាប់ពីក៏ចុបបស្នើឲ្យក្រសួងហាផ្ទៃមានវិធានការទៅលើអ្នកដដែលអំពីលនៀវកុំឲ្យបរដ្ឋបស់ឆ្នោតរួចកាលពីពាក់កណ្ដាលខែនេះនៅថ្ងៃនេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានព្រមមានចាត់វិធានការទៅលើអ្នកដដែលអំពីលនៀវទាំងនោះដោយបានចាត់ទុកថាការរៀបរៀងដល់ការអនុវត្ត strict របស់បរដ្ឋ អ្នកច្បាប់យល់ថាការអំពាវនាវជាសិទ្ធិតែបានការពារដោយរដ្ឋធម្មនុញ្ញតែអាចប្រឈមនឹងផ្លូវច្បាប់បើមានបណ្ដឹងពីកោជោបោរីកាពន្យល់មីនីបន្ថែមដល់លោកហ៊ុនសេរីវត្តរដ្ឋមន្ត្រីกระทรวงសុខាភិបាលបានចាត់តុកស្អាតអំពាវនាវគុំអោយប្រជិះពលរដ្ឋទៅបោះឆ្នោតជាផ្នែកមួយនៃការរៀបរៀងទៅដល់អ្នកបោះឆ្នោតដោយប្រមានចាត់វិធាននៃការផ្លូវច្បាប់ទៅលើអ្នកទាំងនោះបន្ទាប់ពីមានការស្នើពីគណៈកម្មាធិការជីវភាពចំការបោះឆ្នោតហៅកថាកោជោបោ គូចោបបានស្នើទៅក្រសួងហាផ្ទៃឲ្យຈັດវិធីនានាទៅលើអ្នករៀនរៀងពលរដ្ឋកុំឲ្យទៅបោះឆ្នោតបន្ទាប់ពីអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានអំពាវនាវទៅពលរដ្ឋកុំឲ្យចេញទៅបោះឆ្នោតក្រោយពីគណៈបកមួយនេះត្រូវបានរំលាយចោលនឹងមិនត្រូវបានអនុញ្ញាតឲ្យចូលរួមប្រគួតប្រជែងនៅក្នុងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះ ខ្ល้ายប្រាប់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីកិច្ចប្រជុំមួយជាមួយនឹងគូចោបនៅព្រឹកថ្ងៃនេះរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសောខេងបានតតួស្គាល់ថាពលរដ្ឋមានសិទ្ធិបោះឆ្នោតឬមិនទៅបោះឆ្នោតប៉ុន្តែលោកបានប្រមានຈັດវិធីនានាកាលផ្សព្វផ្សាយទៅលើអ្នកអំពីលនីយពលរដ្ឋកុំឲ្យចាញ់ទៅបោះឆ្នោតដោយលោកចាត់ទុកថាជាសកម្មភាពដែលរៀបរៀងទៅដល់ការបោះឆ្នោតឥឡូវយើងសួរមើលថាតើហៅថារៀបរៀងរៀបរៀងយ៉ាងម៉េចយកល្បងទៅរៀបរៀងឬក៏យកឧបករណ៍ឯផ្សេងទៀត ជាវត្ថុរឹងទៅរារះឬមួយកោកាមពីវនេះជាសំដីនេះបើគាត់ថាជាសំដីនឹងថាហេអានោះវាអត់ខុសទេគាត់ថាជាកាមពីវនេះបើអញ្ចឹងយើងថានោះតែអនុវត្តច្បាប់នឹងបើអ្នកនៅអត់យកលម្ងទៅរារះបើគឺបែរអញ្ចឹងដូច្នេះខ្ញុំយល់ថាសំដីនឹងហើយដែលជាការរារះ អ្នកជំនាញផ្នែកច្បាប់លោកមេធាវីសុកសំអឿនបានប្រាប់ VOD កាលពីថ្ងៃទី17ខែឧសភាថារដ្ឋធម្មនុញ្ញបានចាត់តុកការអភិវឌ្ឍន៍គឺជាសិរីភាពក្នុងការបញ្ចេញមតិប៉ុន្តែលោកថាករណីនេះអ្នកអភិវឌ្ឍន៍អាចប្រឈមមុខទៅនឹងផ្លូវច្បាប់បើគោជោបาะប្តឹងក្នុងច្បាប់យើងគេមានប័ណ្ណមួយប័ណ្ណដែលរសៀង ហើយដល់កាន់តែមានបញ្ហាត្រង់មិនស្ើអត់រៀបរៀងព្រោះកន្លងមកដែលយើងធ្វើច្បាប់ឱ្យយើងគិតតែរឿងរៀបរៀងផ្នែកផលកម្លាំងទល់កម្លាំងអីដើម្បីរៀបរៀងការបោះឆ្នោតទេណាມັນសំដៅទៅលើអ្នកពียวមីវយ៉ាងនេះទេតែដល់ពីប៉ឹងផ្ដោយអញ្ចឹងអានឹងដល់សិលាការគិតតែមិនមិនបើយើងមើលតាមរដ្ឋធម្មនុញ្ញអានេះវាជាសារិទ្ធិពីការប្រជុំមតិទេគឺព្រោះការមិនធ្វើបោះឆ្នោតមិនមិនជាបាត់ដើម្បីទេយល់យ៉ាង មាត្រា142នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តដោយពុំគិតដល់ក្រមប្រមទ័នអ្នកដែលរៀបរៀងដល់ការអនុវត្តបោះឆ្នោតរបស់ប្រជាពលរដ្ឋត្រូវផាកពិន័យជាប្រាក់ពី5លៀនទៅដល់20លៀនរៀល ក្រុមប្រឹកមេដឹកនាំអតីតកនិបាស្រងគ្រោះជាតិបានធ្វើយុទ្ធនីយការអំពាវនាវទៅដល់ប្រជាពលរដ្ឋកម្ពុជាចិញ្ចាច់បោះឆ្នោតបន្ទាប់ពីអតីតកបប្រឆាំងដ៏ធំមួយនេះមិនត្រូវបានអនុញ្ញាតឲ្យវិលត្រឡប់ចូលរួមប្រគួតប្រជែងក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រពីពេលខាងមុខនោះឡើយគណៈដែលគណបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវទៅប្រជាពលរដ្ឋឲ្យចិញ្ចាច់បោះឆ្នោតប្រធានទូតរទស្សនវិទ្យជនប្រជាមានជាតិជាបន្តតាកតងទៅនឹងបញ្ហាគោលនយោបាយ សាលាដំបងរាជធានីភ្នំពេញចេញដីកាកកហៅបកគល8រូបទៀតឲ្យចូលបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញចាប់ពីដើមខែក្រោយដើម្បីសាកសួរជំវិញករណីសំណុំរឿងលោកកំសុខាក្នុងដីកាចំនួន8ផ្សេងគ្នាចុះថ្ងៃទី17ខែឧសភាចៅក្រមស៊ើបសួរលោកគិរិទ្ធីបានកកហៅបកគលទាំង8រូបក្នុងនាមជាសាកសីដើម្បីចូលបំភ្លឺពីដំណើររឿងដែលពាក់ព័ន្ធនឹងសំណុំរឿងរបស់អតីតប្រធានបក្សសង្គ្រោះជាតិលោកកំសុខាដែលរងការចោទពីបទក្បត់ជាតិ ក្នុងលិការចំនួន8នេះតឡការបានកោះហៅប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធសោផ្សាអេគ្រីលោកប៉ាងួនទៀងឲ្យចូលខ្លួននៅថ្ងៃទី9ខែមិថុនាអ្នកស្រីច័កសុភាពនាយិកានៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាត្រូវបានកោះឲ្យចូលខ្លួននៅថ្ងៃទី7ខែមិថុនាចំណែកលោកសៀភិរមអតីតប្រធានអង្គការក្រមការងារពិសេសសិល umn ៅឋានចូលខ្លួននៅថ្ងៃទី12ខែមិថុនាខាងមុខក្នុងលិការនេះក៏បានកោះហៅមនុស្ស5អ្នកផ្សេងទៀត តែជានិស្សិតនឹងបុគ្គលក្រុមហ៊ុនឯកជនរួមមានឈ្មោះកៅរតនាឲ្យចូលខ្លួននៅថ្ងៃទី15ខែមិថុនាខឿនវិរ័តឲ្យចូលខ្លួននៅថ្ងៃទី13ខែមិថុនាមាសកំសែងឲ្យចូលខ្លួននៅថ្ងៃទី7ខែមិថុនាចំណាយឈ្មោះហេងពិសិដ្ឋ ចូលខ្លួននៅថ្ងៃទី13ខែមិថុនានៅលោកគ្រីសុងចូលខ្លួននៅថ្ងៃទី5ខែមិថុនាខាងមុខកាលពីខែគំភៈតលាការបានកោសសាកសិស័យចំនួន2នាក់រួចហើយគឺលោកឈឹមផាវិរុនអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងលោកម៉ងសណងដូប្រធានបកសម្បុកខ្មុំរដ្ឋសង្គមរជាធិបតេយ្យឲ្យធ្វើជាសាកសិស័យនៅក្នុងរឿងក្តីរបស់លោកកំសុខាលោកកំសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនឲ្យគ្មានលិកាកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែសីហាឆ្នាំ2017ដោយរងការចោទថាក្បត់ជាតិ បានគົບគិតជាមួយបរទេសប៉ុនប៉ងបដូររំលំរដ្ឋាភិបាលស្រងច្បាប់ក្រៅពីចាប់ខ្លួនលោកកឹមសុខារដ្ឋាភិបាលកម្ពុជារងការរិះគន់និងត្រូវបានដាក់សម្ពាធជាបន្តបន្ទាប់ពីបណ្ដាប្រទេសលោកខាងលិចរួមមានសហរដ្ឋអាមេរិកស៊ុយអែតនិងសហគមន៍អឺរ៉ុបជាដើមប្រទេសទាំងនោះបានគម្រាមពីការដកថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារស្ថានភាពនយោបាយឡើងវិញដើម្បីឈានដល់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នាពេលខាងមុខ ប្រិមឹកកំពុងទស្សនាកម្មវិធីព័រមីនទូរទស្សន៍អនឡាញ VOD ព័រមីនជីវជាតិបន្តតាកតងទៅនឹងការដួលសំណល់កម្មករកម្មករជាតិ60នាក់នៅរោងចក្រមួយក្នុងស្រុកអងស្នួលខេត្តកណ្ដាលបានដួលសំណល់ជីវត្តបន្តបន្ទាប់ដោយសារពុលក្លិនថ្នាំដែលភ ie ចិញពីរោងចក្រក្បែរនោះរបបឥឡាជាសន្តិសុខសង្គមបានណេរៀបរាប់នៅលើទំព័រ Facebook របស់ខ្លួនថាកម្មការីរេនីចំនួន59នាក់នៅរោងចក្រ Staric ស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4នៅក្នុងភូមិត្រយឹងឃុំពើក បានដួលសំណប់នៅព្រឹកថ្ងៃនេះដោយថាបណ្ដាលមកពីធុំក្លិនបាញ់ថ្នាំចេញពីរោងចក្រផ្សេងដែលនៅក្បែរកន្លែងកាត់បើតាមបសសក្រមកម្មការរដ្ឋនេះត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យអអស់ហើយគណៈដែលក្រមកម្មការរដ្ឋមួយចំនួនបានធូរស្បើយនឹងវិលត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគេវិញហើយបសសបានឲ្យដឹងថារោងចក្រ Starix នេះមានកម្មករធ្វើការសរុបទាំងអស់745នាក់បាល់លូននេះតតងទៅទាំងព័រមីនរពអស់សត្វប្រីវិញម្ដង របាយការណ៍នគរបាលជាតិបានឲ្យដឹងថាសត្វព្រៃជាង700គីឡូក្រាមត្រូវបានសមាជិកកម្ពុជារបស់បានកាលពីយប់មិញនេះនៅក្នុងខេត្តបន្ទាយមានជ័យបន្តពីត្រូវបាននាំចេញពីប្រទេសថៃតាមច្រករបៀងកេហតតម្ពន់នគរបាលជាតិបានចាប់ផ្សាយនៅថ្ងៃនេះ សមាជ <oninenimana> <sick> <smug> ិកខេត្តបន្ទាយមានជ័យបានលើរំអិលសត្វអន្សងនិងអណ្តើកមានទម្ងន់ដល់ទៅ221គីឡូក្រាមដែលត្រូវបាននាំចូលពីប្រទេសថៃចូលមកក្នុងប្រទេសកម្ពុជាតាមច្រករបៀងស្ថិតក្នុងស្រុកម៉ាឡៃកាលពីយប់ថ្ងៃទី27ខែឧសភានេះសេចក្តីរាយការណ៍ដដែលនេះបានដកស្រង់សម្ដីស្នងការរងនគរបាលខេត្តបន្ទាយមានជ័យលោកចាបសុផារិតដែលបាននិយាយថាសមាជិកក៏បានខាត់ខ្លួនអ្នកបើករົດយន្តម្នាក់ផងដែរអំឡុងពេលបង្រ្កាបបាត់ល្មើសជួញដូរសត្វព្រៃឆ្លងដែននេះ សូមស្វាគមន៍មកកាន់ប្រព័ន្ធផ្សាយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធផ្សាយតອບជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070221132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបាត់យុគការលោកអ្នកក៏អាចស្ដាប់បន្តល ang វិញនៅព័ត៌មានផ្សេងអោះដោយគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធផ្សាយព័ត៌មានជាសម្លេងនេះ លោកអ្នកក៏អាចរីការព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដោយគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំព្រោះជិតលេខ4ហើយចាប់ផ្ដើមរីការព័ត៌មានរបស់លោកអ្នកបន្តពីលើសំឡេងនេះហើយបេះដែលលោកអ្នកបញ្ចប់ការរីការហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999 បន្ទលនានាងតតងនឹងព័ត៌មានផ្អាកនាំចូលថ្នាំកសិកម្មវិញម្ដងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដាក់បម្រាមឲ្យម្ចាស់អាជីវកម្មនិងដេប៉ូចាយចាយថ្នាំកសិកម្មទាំងអស់ត្រូវផ្អាកការនាំចូលនិងចាយចាយថ្នាំកម្ចាត់ស្មៅគ្រប់ប្រភេទជាបណ្ដោះអាសន្នយោងតាមសេចក្តីជូនដំណឹងនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចេញផ្សាយកាលពីថ្ងៃទី25ខែឧសភាដេប៉ូចាយចាយថ្នាំកសិកម្មកម្ចាត់ស្មៅទាំងអស់ត្រូវផ្អាកការចាយចាយមួយរយៈ ហើយរងចាំការត្រួតពិនិត្យពីមន្ត្រីកិច្ចការរាជធានីខេត្តក្រសួងនេះបានណែនាំឲ្យអាជ្ញាធរតាមព្រំដែនត្រូវទប់ស្កាត់ការនាំចូលខុសច្បាប់ផងដែរនៅតាមកិច្ចការគ្រប់ប្រភេទតាមសេចក្តីជូនដំណឹងម្ដងនេះបានមានការប្រើប្រាស់ធនធានកម្ចាត់ស្មៅមន្ត្រីក្រសួងនេះមានទូននីតិធ្វើការណែនាំដល់អ្នកប្រើប្រាស់ទៅតាមវិធានបច្ចេកទេសដើម្បីជាវៀងនៅគ្រោះថ្នាក់ជាយះថាហេតុសេចក្តីជូនដំណឹងធ្វើឡើងស្របពេលលដាល ក្រសួងឧស្សាហកម្មនិងសពកម្មក្រសួងរ៉ែធនពលនិងក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសរួមគ្នាបំភ្លឺថាករណីពលរដ្ឋដល់3អ្នកស្លាប់និងពលរដ្ឋ234អ្នកត្រូវបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តករចេះកាលពីថ្ងៃទី7ខែឧសភាកន្លងទៅបណ្ដាលមកពីស្រាសរនិងផលិតផលលក់ក្នុងមូលដ្ឋាន មានសារធាតុមេតានុលកម្រិតខ្ពស់នឹងទឹកប្រេងដែលពួកគេប្រើប្រាស់មានសារធាតុគីមីកំហាប់ខ្ពស់ដែលបំណាលមកពីឆ្នាំសម្រាប់សត្វល្អិតនិងឆ្នាំសម្រាប់ស្មៅសម្រាប់ព័ត៌មានជាតិចុងក្រោយក្រសួងព័ត៌មានបានណែនាំដល់ម្ចាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់គុំអោយដកស្រង់ខ្លឹមសារដើមទាំងស្រុងពីបណ្ដាញសង្គមឬពីប្រព័ន្ធនានាដើម្បីសរសេររំលឹកជាព័ត៌មានធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិយសរបស់ព្រះមាក្សត្រ នេះបតាមលិខិតមួយរបស់ក្រសួងព័ត៌មានចុះថ្ងៃទី25ខែឧសភាផ្សាយទៅកាន់មជ្ឈមណ្ឌលស្ថានីយវិទ្យុចាងវាងសាព័រមាននិងមជ្ឈមណ្ឌលកេហៈទំព័រទាំងអស់ស្ដីពីការដកស្រង់ខ្លឹមសារសារជាអក្សរសម្លេងរូបភាពវីដេអូពីប្រព័ន្ធនានាមកផ្សព្វផ្សាយឬផ្សាយបន្តដែលប៉ះពាល់ដល់ព្រះរាជកិត្តិយសរបស់ព្រះមហាក្សត្រនិងសន្តិសុខជាតិក្នុងលិខិតនោះដែរក្រសួងព័ត៌មានបានជំរុញឲ្យស្ថាប័នប្រព័ន្ធផ្សព្វផ្សាយទាំងអស់ គោរពនៅវិជាជីវៈគោរពកិត្តិយសនិងសក្តីថ្លៃថ្នូររបស់បុគ្គលជាពិសេសអងព្រះមហាខ្សត្រដោយប្រុងប្រយ័ត្ននិងថ្លឹងថ្លែងឲ្យបានមត់ចត់ជៀសវាងការដកស្រង់ខ្លឹមសារពីប្រភពមិនច្បាស់លាស់មកផ្សព្វផ្សាយឬផ្សាយបន្តបង្កផលប៉ះពាល់ដល់សង្គមជាដើមមូលបើលោកនាងព័រមានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តទៅព័ត៌មានអន្តរជាតិគឺមានបົດវិភាគមួយស្តីអំពីតើកម្ពុជាមានវាសនាដោយប្រទេសវេណេស៊ុយអេឡាដែរឬទេលោកពៅមេតាជម្រាបជូនព័ត៌មានអន្តរជាតិ ព្រឹត្តិការណ៍អន្តរជាតិចាប់បានចិញ្ចីពីចិនតកល់តូសហរដ្ឋអាមេរិករដ្ឋអំណាចទីក្រុងប៉េកាំងបានសម្ដែងការតកល់តូយ៉ាងខ្លាំងចំពោះសកម្មភាពនាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលបានបោកជូលដំបង់ដែនទឹកកំពុងមានចំនួននៅสมុត្រចិនខាងត្បូងរដ្ឋមន្ត្រីការបរទេសចិនបានចេញសេចក្តីថ្លែងការណ៍មួយប្រឆាំងទៅនឹងសកម្មភាពរបស់នាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែលបានបោកជូលកំពរងកោះប៉ារ៉ាសែលនេះបើតាមទីភ្នាក់ងារសារព័ត៌មាន AFP ទោះយ៉ាងណាខាងសហរដ្ឋអាមេរិកបាន ថាសកម្មភាពនេះក្រ onant ៃជាដំណើរមួយនៃការទាមទារខាងសេរីភាពនៃការធ្វើនិវេរចតតែប៉ុណ្ណោះហើយប្រឆាំងចំពោះការអះអាងរបស់ចិនដែលថាតំបន់នោះគឺជាកន្លែងគ្រប់គ្រងផ្ដាច់មុខតែម្នាក់ឯងនិវេរបច្ចេកទេសទាំងពីររបស់សហរដ្ឋអាមេរិកបានចូលទៅដល់តំបន់មានចំនួនដោយមិនមានការអនុញ្ញាតពីមុននោះទេហើយបានជួបជាមួយនិវេរយាមល្បាតរបស់យោធាចិន ទីភ្នាក់ងារសារព័ត៌មានរដ្ឋចិនស៊ីនហួរបានជាប់ផ្សាយថានាវារបស់អាមេរិកទាំងពីនេះត្រូវបានបញ្ចេញពីដែនទឹករបស់ខ្លួនវិញក្រោយពេលជួបប្រទះកងល្បាតរបស់ចិនសកម្មភាពរបស់នាវាចម្បាំងអាមេរិកនេះបន្តទៅទីក្រុងប៉េកាំងបានបញ្ជូននាវាដែលមានលទ្ធភាពផ្ទុកអាវុធនុយក្លេអ៊ែរចូលទៅកាន់តំបន់មានចំនួននេះកាលពីសប្តាហ៍មុន។ ตำบลកំពงមានចំនួននេះកាន់តែមានភាពតានតឹងពីមួយថ្ងៃទៅមួយថ្ងៃក្រោយពេលដែលរដ្ឋអំណាចទីក្រុងបេកាំងបានកសាងមូលដ្ឋានតបនៅទីនោះក្រុមផលថាដើម្បីរក្សាសន្តិសុខសម្រាប់ការធ្វើនាវាជាពិភពលោក ចំណាយព័ត៌មានអន្តរជាតិមួយទៀតមេដឹកនាំកូរ៉េខាងជើងនិងកូរ៉េខាងត្បូងអាចនឹងជួបជុំជាមួយលោកដូណាល់ត្រាំប្រធានាធិបតីสหรัฐអាមេរិកនៅថ្ងៃទី12ខមីតុណារ៍ខាងមុខនេះនៅក្នុងប្រទេសសិង្ហបុរីដើម្បីជជែកដោះស្រាយបញ្ហាកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងត្បូងយុងហាប់បានជជែកផ្សាយថានៅថ្ងៃចន្ទនេះក្រុមការងារកំពុងតែពិភាក្សាក្នុងការរៀបចំពិការជែងដំណើរបស់លោកមូនជេអិន ប្រធានាធិបតីរបស់កូរ៉េខាងត្បូងដើម្បីចូលរួមប្រជុំជាមួយលោកគីមជុងអុននិងលោកដូណាល់ត្រាំនៅថ្ងៃទី12ខែមិថុនាជំនួបរវាងថ្នាក់ដឹកនាំកំពូលបីប្រទេសនេះគឺជាការស្ណារឡើងរបស់លោកគីមជុងអុននិងលោកមូនជេអិនកាលពីជំនួបមេដឹកនាំកូរ៉េទាំងពីរកាលពីថ្ងៃទី27ខែមេសាមេដឹកនាំកូរ៉េខាងត្បូងលោកមូនជេអិនបានថ្លែងថាក្នុងជំនួបរវាងមេដឹកនាំកូរ៉េខាងជើង និងមេរទទួលនាមសហរដ្ឋអាមេរិកអាចទទួលបានជោគជ័យកម្រិតណាមួយនោះគឺត្រូវតែមានការជួមវត្តមានរបស់លោកលោកត្រាំនិងលោកគីមជុងអុនហាក់មានការផ្លាស់ប្ដូរដោយសារតែមានការអាក់អន់ចិត្តមួយចំនួនកាលពីថ្ងៃប្រហោះសប្ដាហ៍មុនលោកត្រាំបានប្រកាសលុបចោលជំនួបនោះប៉ុន្តែនៅថ្ងៃអាទិត្យម្សិលមិញលោកត្រាំបានថ្លែងថាក្រមការងាររបស់លោកបានជួបជាមួយក្រមការងាររបស់កូរ៉េខាងជើងដើម្បីរៀបចំ ចុម្ង룹នៅថ្ងៃទី12ខែមិថុនាចំណាយព្រឹត្តិការណ៍ព័រមីនអន្តរជាតិចងក្រោយតាក់តងទៅនឹងការឆេះឧស្ម័នកំសានមួយនៅអឺរ៉ុបឧស្ម័នកំសានឈ្មោះអឺរ៉ុបហាផាត់ធំលំដាប់ទី1នៅក្នុងប្រទេសអាលម៉ង់និងមានទំហំធំលំដាប់ទី2នៅក្នុងបណ្ដាប្រទេសអឺរ៉ុបដែលបណ្ដាលឲ្យមនុស្សចំនួន7នាក់បានប្រងរបួសតាមការជជែកផ្សាយរបស់ទីភ្នាក់ងារសារព័រមីន ASP បានឲ្យដឹងថា ភ្លើងឆេះខ្លាំងឡើងគណៈដែរអ្នកចូលរួមកំសាន្តច្រើនហើយសមត្ថកិច្ចបានចម្លេះចិញ្ច់តอนពេលគឺមានចំនួន25000នាក់ចំណែកក្រមពលរដ្ឋអគីភ័យចំនួន250នាក់បានចូលសង្គ្រោះហើយអ្នកដែលរងរបួសនោះសុទ្ធតែជាក្រមអ្នកពលរដ្ឋអគីភ័យມັນមានអ្នកចូលកំសាន្តតិចប៉ុន្តែក្រមអ្នកពលរដ្ឋអគីភ័យទាំងនោះស្ថិតនៅក្នុងរបួសស្រាលគឺចិញ្ច់ពីមុនទី8វិញ ក្រោយពេលទទួលបានការព្យាបាលពីគ្រូប៉ែតប្រិមត្តទូរទស្សន៍នគរធិជនការបោះឆ្នោតនៅប្រទេសវេណេស៊ុយអេឡាដែលកន្លងទៅថ្មីថ្មីនេះមានអ្នកចាញ់ទៅបោះឆ្នោតតែ46%ប៉ុណ្ណោះជាង50%ទៀតមិនចាញ់ទៅបោះឆ្នោតខណៈបកប្រជាឆាំងប្រកាសធ្វើពហិការមិនចូលរួមប្រកួតការបោះឆ្នោតក្រោយប្រកាសលទ្ធផលឆ្នោតធ្លៀមសហគមន៍អន្តរជាតិប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលថ្មី រួមទាំងដាក់តន្តកម្មបង្កក់ទ្របសម្បត្តិមន្ត្រីសំខាន់សំខាន់មួយចំនួនក្នុងជួរដ្ឋាភិបាលផងដែរបើគេក្រឡេកមើលពីបរិបត្តិនេះប្រហាក់ប្រហែលទៅនឹងការរៀបចំបោះឆ្នោតនៅប្រទេសកម្ពុជាដោយគូចបអបានបတ်បញ្ជាបការចោះបញ្ជីឆ្នោតឈ្មោះគណៈបកនយោបាយសម្រាប់អាណត្តិថ្មីនេះគ្មានឈ្មោះគណៈបកប្រជាងដែលបានរំលាយទៅហើយនោះចូលរួមប្រកួតការបោះឆ្នោតទេករណីនេះបង្កើតជាសំណួរថាតើកម្ពុជាមានវាសនាដោយប្រទេសវេណេស៊ុយអេឡាដែរឬទេ លោកញឹមសខនរៀបរៀងបទវិភាគជូនការបោះឆ្នោតនៅប្រទេសវេនេស៊ុយអេឡាដែលធ្វើឡើងកាលពីថ្ងៃទី20ខែឧសភាថ្មីថ្មីនេះចំនួនពលរដ្ឋដែលចេញទៅបោះឆ្នោតមានតែ46%ប៉ុណ្ណោះគណៈដែលគណៈបកប្រជាក្នុងនៃប្រទេសនោះធ្វើបក្ខិកាមិនទៅចូលរួមបោះឆ្នោតតែប្រធាននាយទៅនៃប្រទេសនេះលោកនីកូឡាស់ម៉ាឌូរ៉ូប្រកាសថាគណៈបាររបស់លោកឈ្នះឆ្នោតនឹងបន្តកាន់អំណាចបន្តទៀត ក៏ប៉ុន្តែក្រោយពីការបោះឆ្នោតភ្លាមភ្លាមប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានអនុម័តដាក់ដំណកម្មលើក្រុមហ៊ុនប្រទេសវេណេហ្ស៊ូអេឡាចំនួន20ក្រុមហ៊ុននិង3ក្រុមហ៊ុនទៀតប្រឈមនឹងការរឹបអូសទ្របសម្បត្តិដោយសាធរប្រពន្ធនិងគ្រួងញៀន សហភាពអឺរ៉ុបបានប្រកាសបង្កោតទ្របសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់ចំនួន11រូបនៅក្នុងរដ្ឋាភិបាលរបបប្រធានាធិបតីនៃប្រទេសវេណេហ្ស៊ុអេឡាសេចក្តីរាយការណ៍នេះបានដឹងថាការប្រកាសដាក់ទណ្ឌកម្មនេះគឺជាដំណាក់កាលដំបូងនៃការឆ្លើយតបទៅនឹងការបោះឆ្នោតប្រធានាធិបតីដោយសហគមន៍អន្តរជាតិមិនទទួលស្គាល់ការបោះឆ្នោតព្រោះមិនបានឆ្លើយតបទៅនឹងឆន្ទៈរបស់ប្រជាជននៅក្នុងប្រទេសនោះ ប្រទេសជប៉ុនដែលធ្លាប់បានគ្រប់គ្រងដំណើរការបោះឆ្នោតតាំងពីដំបូងមកក៏ប្រកាសដកខ្លួនថយវិញមិនទទួលស្គាល់លទ្ធផលបោះឆ្នោតរបស់លោក نيك ូឡាស마ដូរ៉ូនោះដែរសហភាពអឺរ៉ុបបានទទូចឲ្យលោក마ដូរ៉ូរៀបចំការបោះឆ្នោតឡើងវិញដោយតម្រូវឲ្យផ្តល់ឱកាសឲ្យមេដឹកនាំបកប្រឆាំងធំៗដែលបាននៅក្នុងប្រទេសខ្លួនចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនេះឡើងវិញ ប ਾਕ េរក្រឡេកមើលពីរបបនយោបាយនៅកម្ពុជាវិញអតីតតំណាងរាគណៈបកសង្គ្រោះជាតិមួយចំនួនបាននិយាយថាខ្លួនទៅអែក្រៅប្រទេសក្រ ாய் ពីដុល្លារការបានប្រកាសរំលាយបកប្រឆាំងកាលពីចុងឆ្នាំមុនចំណែកឯមន្ត្រីសំខាន់ៗ118រូបទៀតរបស់គណៈបកនេះក៏ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរ ចំណែកឯកូជោបោវិញបានបិទបញ្ជីចុះឈ្មោះគណៈបកនយោបាយសម្រាប់ចូលរួមប្រកួតប្រជែងការបោះឆ្នោតអាណត្តិទី6នេះកាលពីថ្ងៃទី14ទាំងគ្មានឈ្មោះគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាបើគេពិនិត្យមើលពីលទ្ធផលបោះឆ្នោតក្នុងឆ្នាំ2017គណៈបកប្រឆាំងមានអ្នកបោះឆ្នោតគ្រប់ត្រូចៀង3លានអ្នកប្រហាក់ប្រហែលនិងគណៈបកកំណត់ដែរ ថ្មីថ្មីនេះទៀតសោតអតីតនៃនំប៉ប្រជាងលុកសំរាំងស៊ីដែលក compong <coughs> តនិរតិខ្លួនបានអំពីវនីវម្ដងហើយម្ដងទៀតកុំអោយបរដ្ឋចេញទៅបោះឆ្នោតដោយលោកថាទៅបោះឆ្នោតដោយគ្មានវត្តមានប៉ប្រជាងជួមលោកថាប្រៀបបានទៅនឹងការគាំទ្ររបបដឹកនាំផ្ដាច់ការអោយបន្តការអំណាច ក៏ប៉ុន្តែមេរឹងនំប៉កកំណត់ណៃលោកហ៊ុនសែនវិញបានហៅទង្វើរបស់លោកសមរងស៊ីថាជាការបំពេញច្បាប់បានដំណើរការរៀបចំការបោះឆ្នោតនៅកម្ពុជាប្រហាក់ប្រហែលនិងប្រទេសវេណេហ្ស៊ូអេឡាដែរនោះសម្នூសសួរថាតើកម្ពុជានឹងមានវាសនាដោយវេណេហ្ស៊ូអេឡារទីក្រុមអ្នកវិភាគបានបង្ហាញការយល់ឃើញផ្សេងគ្នាជុំវិញលទ្ធផលនៃការបោះឆ្នោតជាតិរបស់កម្ពុជានៅពេលខាងមុខនេះ មន្ត្រីខ្លមមើលការបរទេសណុតនៅអង្គការ Conférence Lucan Svang បានវិភាគទាំងប្រយ័ត្នប្រយែងថាโลกมันអាចវីដំឡៃថាកម្ពុជានឹងត្រូវសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មដោយប្រទេសវេណេស៊ុអេឡាដែរឬក៏យ៉ាងណានោះទីក៏ប៉ុន្តែលោកថាโลกប្រួយបរំពីបញ្ហានេះបើស្ថានភាពនយោបាយมันប្រសារ្លាងនោះ ព <Gã> ីយូរយារអ្វីដែលអំរៈជីវិតស្្វៃມັນទាន់ដល់ដំណាក់កាលរំលាយកណបផងគឺគ្រាន់តែមានតែបំរានហើយនឹងសកម្មភាពផ្សេងផ្សេងប៉ុន្តែយើងវាមិនធំប៉ុណ្ណឹងទេមានន័យថា អតីតកាលនេះគឺថាត្រូវរំលាយដោយតឡាកាកម្ពូលណែដែលបដងដោយគ្រួសារហតីនេះគឺថាត្រូវបាត់រំលាយហើយអាហ្នឹងដែលវាធួនជាងនឹងថែមទៀតធួនជាងប្រទេសវេនេស៊ុយអេឡាថែមទៀតអ្នករីការបិសេសរបស់អង្គការសហប្រជាជាតិលោកស្រីរ៉ូណាស្មីតកាលពីចុងខែមេសាកន្លងមកនេះបាននិយាយដំណ라이ថាការបោះឆ្នោតណាមួយដែលគណៈបកប្រឆាំងដោះធុំជាងគេត្រូវបានរៀបរៀងមិនឲ្យចូលរួមលោកស្រីថាមិនមែនជាការបោះឆ្នោតពិតប្រាកដទេ ដែលរីកាពិសេសរូបនេះក៏បានធ្លាប់លើកឡើងដែរថាកម្ពុជាពេលនេះបានដើរដល់ផ្លូវបំបែកមួយហើយថាកម្ពុជាគូសតែចាប់យកការអភិវឌ្ឍដោយបីការពីសន្តិភាពដែលកម្ពុជារកបានដោយលំបាកលោកកនសវាងវិភាកទៀតថាបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាកាយច្បាប់សម្រាប់រំលីគណៈបកនិងការរឹបអូអាសនៈនៅរដ្ឋសភិទ្ធនិងឃុំសង្កាត់លោកថាអាចជាដើមចោមសម្រាប់វីតម្លាយដល់ការបោះឆ្នោតផងដែរ អ្នកមុនទទួលការចូលរួមវាបတ်ផកអើលីងហើយក្រុមប្រឹក្សា5000នាក់ជាងបោះឆ្នោតហើយវាត្រូវបတ်ដែរអានេះហើយគឺជាសិទ្ធដែលត្រូវរំលាយដោយថាតើរឿងមនុស្សម្នាក់ហើយមនុស្សម្នាក់ដែលជាដាក់ដឹកនាំគណៈបកហ្នឹងមកដល់ទីនេះมันទាមទារកັບទូថាគាត់មានជាប់មិនប៉ិតឬក៏អត់មិនមានទេប៉ុន្តែគណៈបកវាត្រូវលេខបတ်ហើយហើយសិទ្ធអ្នកចូលរួមអ្នកយោបល់ហ្នឹងវាត្រូវបတ်ទាំងអស់ ក៏ប៉ុន្តែនៅពិភពនយោបាយលោកអែមសវណ្ដរារាវិញបានវិភាគថាកម្ពុជាគ្មានវាសនាដោយប្រទេសវេណេស៊ូអេឡានោះទីមួយបកកណ្ដាលនំអាចមានអ្នកគមត្រូលច្រើនជាង3លានទៀតនិងម្យ៉ាងវិញទៀតបកកណ្ដាលនំពេលនេះហាក់បានទុបស្កាត់បកប្រជាឆັງមិនអោយធ្វើសកម្មភាពអ្វីបានទាំងអស់ក្នុងស្រុកខុសពីប្រទេសវេណេស៊ូអេឡាកំឡុងនយោបាយ ខាងគណៈកម្មការកំណាយជួយគ្រប់គ្រងបានរឿងមួយហើយមានវិសាលភាពធំធេងហើយមួយទៀតគឺតម្លៃនៅខាងយុបាយគេឆ្លៃច្បាប់គេឆ្លាក់បន្តិចមែនហើយគេហៅថាការវាតម្លៃរបស់វិជាពរដ្ឋទៅលើការណែនាំនោះវាមិនអាចការជឿជាក់របស់ពរដ្ឋបានទេក៏ប៉ុន្តែសម្រាប់ aku ប៉ាត្មាបញ្ជាក់យកតម្លៃនឹងវិញអត់មានគណៈកម្មការជំនួយជាតិដែលវិជាពរដ្ឋឲ្យហ្នឹងគឺរលាយបាត់អញ្ចឹងវាអត់មានគូវិជ័យអាហ្នឹងគឺអធិធិបតីអាចទេក្នុងគណៈកម្មការអាចនៅរក្សាបានច្រើន យ៉ាងណាក៏ដោយអ្នកវិភាគថាបកការណំណាចនៅកម្ពុជាអាចនឹងរងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនៃប្រទេសលោកសេរីក្រោយការបោះឆ្នោតក៏ប៉ុន្តែថាផលប៉ះពាល់នៅទីនោះមិនធ្ងន់ធ្ងរដោយបកការណំណាចនៅវេណេហ្ស៊ូអេឡាណូទីហើយថារដ្ឋាភិបាលថ្មីអាចនឹងស្រ័យចំណងនេះក្រោយពីក្តាប់អំណាចពេញដៃប្រិមត្តទូរទស្សន៍សកជនជាទីមេត្រីមកនឹងបញ្ចាំកម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗឡើងវិញ បន្ទាប់ពីក.ច.ប.ស្នើឲ្យក្រសួងមហាផ្ទៃមានវិធានការទៅលើអ្នកដាល់អំពាវនីវកំឲ្យពលរដ្ឋទៅបោះឆ្នោតរួចការពារពីពែកកណ្ដាលខែនេះនៅថ្ងៃនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានព្រមមានចាត់វិធានការទៅលើអ្នកដាល់អំពាវនីវទាំងនោះដោយបានចាត់ទុកថាជាការរៀបរៀងដល់ការអនុវត្តស្ម័ត្ររបស់ពលរដ្ឋអ្នកច្បាប់យល់ថាការអំពាវនីវជាសិទ្ធិតែបានការពាក្យដល់រដ្ឋធម្មនុញ្ញតែអាចប្រឈមនឹងផ្លូវច្បាប់បើមានបណ្ដឹងពីក.ច.ប. សាលាដំបងរាជធានីភ្នំពេញចេញលិការកោះហៅបកគល8រូបទៀតចូលបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញចាប់ពីដើមខែក្រោយដើម្បីសាកសួរជំវិញករណីសំណុំរឿងលោកកឹមសុខាកម្មករចិត្ត60នាក់នៅโรงចាក់មួយក្នុងស្រុកអងស្នួលខេត្តកណ្ដាលបានដួលសន្លប់ជាបន្តបន្ទាប់ដោយសារពុលក្លិនថ្នាំដែលភ ie ចែងពីโรงចាក់នៅក្បែរនេះនោះ មកទ ੁਰ ទោសសេចក្ដីគោរពគណៈវិធីព័ត៌មានទ ੁਰ ទោសអនឡាញ VOD នៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា